សួស្តីអ្នកទាំងអស់គ្នានាងខ្ញុំមកនេះគឺចង់មកចែករំលែកបទពិសោធន៍មួយចំនួនដែលនិយាយអំពីភាពជាអ្នកដឹកនាំនាងខ្ញុំយល់ថាក្នុងនាមជាប្រធានគ្រប់គ្រងម្នាក់យើងចាំបាច់ត្រូវមានចំណុចសំខាន់3ដែលនាងខ្ញុំនឹងលើកយកមកនិយាយនៅពេលបន្តិចទៀតនេះអញ្ចឹងចំណុចទី1តកតងជាមួយនឹងភាពស្មើភាពគ្នានៅក្នុងនេះគឺមានន័យថានៅពេលដែលយើងជាមេដឹកនាំឬក៏ជាប្រធានគ្រប់គ្រងម្នាក់អញ្ចឹងយើងត្រូវតែបែងចែកឲ្យដាច់រវាងការរាប់អានគ្នារវាងការធ្វើការងារពួកអីខ្ញុំឃើញពាក្យច្រើនមានប្រធានគ្រប់គ្រងមួយចំនួនដែលយើងហៅថា manager ហ្នឹងគឺគាត់តែងតែអត់មានភាពស្មើគ្នានៅក្នុងក្រុមអញ្ចឹងវាធ្វើឲ្យបុគ្គលិកគាត់អត់សប្បាយចិត្តទេមានន័យថាអ្នកដែលគាត់ដែលអាសាដើរឧស្សាហ៍ដើរជាមួយនឹងបុគ្គលិកជាមួយនឹងប្រធានគ្រប់គ្រងឬក៏គាត់អាសាទៅញ៉ាំអីឬក៏ទៅផាត់ធីជុំគ្នាទៅជប់លៀងជុំគ្នាអញ្ចឹងគឺគាត់តែងតែទទួលបានលទ្ធផលល្អប៉ុន្តែអ្នកដែលអត់សូវសិក្សាជាមួយគាត់គឺទទួលបានលទ្ធផលផ្សេងអញ្ចឹងនាងខ្ញុំគិតថាភាពស្មើភាពគ្នាហ្នឹងគឺវាសំខាន់ទោះបីជាយើងសិក្សាជាមួយនឹងបុគ្គលិកផ្សេងឬក៏យើងមានការរាប់អានជាមួយបុគ្គលិកផ្សេងអីយ៉ាងណាក៏ដោយប៉ុន្តែយើងគួរតែបែងចែកឲ្យដាច់រវាងការងារផ្ទាល់ខ្លួនការរាប់អានផ្ទាល់ខ្លួនជាមួយនឹងការធ្វើការងារអញ្ចឹងបើយើងអាចបែងចែកបានខ្ញុំគិតថាឲ្យបុគ្គលិកគាត់មានអារម្មណ៍ថាមេដឹកនាំរបស់គាត់គឺផ្ដល់ភាពស្មើគ្នាអញ្ចឹងខ្ញុំគិតថាវាជាកត្តាសំខាន់មួយនៅក្នុងក្រុមទី2តកតងជាមួយនឹងការជួយជ្រោមជ្រែងខ្ញុំក៏អាសាសង្កេតឃើញដែរតកតងជាមួយនឹងមេដឹកនាំឬក៏ក្រុមប្រធានគ្រប់គ្រងមួយចំនួនគឺពេលដែលគាត់ចាត់តាំងឬក៏គាត់ផ្ដល់ការងារឲ្យបុគ្គលិកមួយធ្វើអញ្ចឹងគឺភាគច្រើនគឺគាត់ចាំយកតែលទ្ធផលគាត់ពេលខ្លះការដែលចាំយកតែលទ្ធផលគឺជារឿងល្អមានន័យថាបុគ្គលិកគាត់អាចឯករាជ្យគាត់អាចធ្វើការសម្រេចចិត្តបានប៉ុន្តែប្រសិនបើបុគ្គលិកមួយចំនួនដែលគាត់ខ្វះសមត្ថភាពមានន័យថាគាត់ត្រូវការជួយជ្រោមជ្រែងប៉ុន្តែពេលខ្លះគាត់អាចហ៊ានសួរទេអញ្ចឹងទៅក្នុងនាមជាប្រធានគ្រប់គ្រងម្នាក់គឺចាំបាច់ណាស់ក្នុងការជួយសង្កេតមើលថាតើគាត់ត្រូវការឲ្យយើងជួយអត់ប៉ុន្តែខ្ញុំក៏យល់ដែរថាពេលខ្លះពេលដែលយើងជួយគាត់ច្រើនពេលដែលយើងសួរគាត់ច្រើនប៉ះចំបុគ្គលិកដែលគាត់មានភាពឯករាជ្យគឺគាត់ក៏អត់ស្បាយចិត្តដែរអញ្ចឹងក្នុងនាមជា manager គឺត្រូវតែអង្កេតមើលរៀនអង្កេតមើលចំពោះបុគ្គលិកនិយាយឲ្យខ្លីមកគឺយើងត្រូវចំណាយពេលជាមួយបុគ្គលិកដែរដើម្បីឲ្យដឹងថាតើគាត់ត្រូវការជំនួយពីយើងអត់តកតងជាមួយនឹងចំណុចចុងក្រោយដែលខ្ញុំនឹងនិយាយការចេះចាត់តាំងការងារបុគ្គលិកឲ្យចំជាមួយនឹងជំនាញរបស់គាត់ឬក៏ភាពពូកែរបស់គាត់ត្រង់ចំណុចនេះខ្ញុំគិតថាវាសំខាន់ដូចគ្នាដោយសារពេលខ្លះបុគ្គលិកខ្លួនឯងគាត់ក៏អត់ដឹងដែរថាតើគាត់ពូកែអីគាត់ខ្លាំងអីរហូតដល់ពេលដែលយើងជា manager ឬក៏យើងជាប្រធានគ្រប់គ្រងហ្នឹងគឺយើងចាត់តាំងការងារនឹងឲ្យគាត់ហើយយើងក៏ត្រូវសង្កេតមើលថាតើបុគ្គលិកម្នាក់ហ្នឹងគាត់ធ្វើការងារហ្នឹងគាត់សប្បាយចិត្តក្នុងការធ្វើអត់គាត់អត់ចាំឲ្យយើងត្រូវចាំទៅទាឬក៏យើងត្រូវទៅចាំទៅសួរនាំគាត់ឬក៏ត្រូវជួយគាត់ជុំជ្រែងគាត់ដូចដែលចំណុចទី2ខ្ញុំនិយាយហ្នឹងទេគឺអត់ត្រូវជុំជ្រែងច្រើនទេហើយគាត់សប្បាយចិត្តក្នុងការធ្វើអញ្ចឹងមានន័យថាហ្នឹងគឺជាភាពខ្លាំងរបស់គាត់អញ្ចឹងថ្ងៃក្រោយពេលដែលយើងជាមួយនឹងអ្នកដែលគាត់ចូលចិត្តអ្នកដែលគាត់មានភាពខ្លាំងត្រង់ចំណុចហ្នឹងមានន័យថាគាត់ចំណាយពេលតិចក្នុងការធ្វើគឺការងារដែលគាត់ធ្វើចេញមកគឺវាមានប្រសិទ្ធភាពពេលដែលយើងរៀបចំចាត់តាំងការងារទៅឲ្យបុគ្គលិកដែលយើងអាចមើលដឹងថាគាត់នឹងអាចធ្វើការងារនឹងបានលឿនដោយយើងអាចចាំបាច់ត្រូវជួយជ្រោមជ្រែងគាត់ច្រើនហើយទទួលបានលទ្ធផលល្អអញ្ចឹងមានន័យថាទាំងយើងទាំងបុគ្គលិកគឺចំណេញទាំងសងខាងហើយបុគ្គលិកផ្សេងទៀតគឺយើងចាត់តាំងការងារផ្សេងទៀតដែលត្រូវនឹងមុខជំនាញឬក៏ត្រូវនឹងអ្វីដែលគាត់ចង់បានអញ្ចឹងខ្ញុំគិតថា3ចំណុចដែលខ្ញុំបានលើកឡើងហ្នឹងគឺវាសំខាន់ហើយខ្ញុំសង្ឃឹមថាវានឹងជាប្រយោជន៍ដល់អ្នកទាំងអស់គ្នាហើយខ្ញុំចង់បញ្ជាក់ផងដែរថានេះគ្រាន់តែជាមតិយោបល់ផ្ទាល់ខ្លួនរបស់នាងខ្ញុំ